វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងបាទស្ថិតនៅក្នុងខេត្តកណ្ដាលឥឡូវយើងត្រឡប់ចូលកណ្ដាលមកវិញបាទអបអបសាទរចំពោះក្រុមហ៊ុន 7G បាទទីចែកដីឡូលើកទី4ហើយបាទចំនួន 5,000 ឡូជូនអតិថិជនយើងអស់បរំទៀតហើយអស់លោកលោកស្រីនិងកញ្ញាឥឡូវលោកកតុងជាអ្នកទៅទៅព័ត៌មានតសុំលោកកតុងរៀបការជូនប្រិយមិត្តយើងបាទបាទលោកស្រីប្រិយមិត្តគឺកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019តទៅថ្មីថ្មីនេះគឺក្រុមការងារដែលមានចាប់តัวបានចុះទៅនៅឯដី Skyland 7NG វិហារសួរតែម្ដងដែលក្នុងនោះគឺមានការរៀបចំនៅពិធីចែកដី4ចំនួន 5,000 ឡូជូនដល់ជន 7NG ហើយអរលោកលោកស្រីប្រិយមិត្តធ្លាប់បានដឹងកន្លងមកហើយថាក្រុមហ៊ុន 7NG គឺបានចែកដីឡូជូនអតិថិជនរបស់ខ្លួនចំនួន3លើករួចមកហើយដែលក្នុងមួយលើកនោះគឺមានចំនួនប្រមាណជា 5,000 ឡូហើយសរុបមកដល់ពេលនេះគឺក្រុមហ៊ុនបានចែកដីឡូចំនួន 22,000 ឡូហើយនឹងបដិញ្ញាបន្តចែកឲ្យអស់នៅបំណាក់ឆ្នាំ2019នេះតែម្ដងបាទតាមការបញ្ជាក់របស់អង្គការស្រីចន្ទធូបាទក្នុងដែរគឺលោកអង្គការធូក៏ដូចជាអង្គការស្រីចន្ទធននិងបងប្អូនបាទទាំង7អ្នករបស់បាទលោកអង្គការស្រីសុធាបាទនិងលោកចន្ទទៀវគឺបានចូលរួមទាំងអស់គ្នាតែម្ដងហើយក៏បានក្រាបឈរបង្ហាញខ្លួនបាទណែនាំខ្លួនឲ្យអតិថិជនរបស់7NG ដែលបានជួដីឡូនៅទីនោះបានស្គាល់គ្រប់គ្រប់គ្នាផងបាទហើយវត្តមានមួយទៀតនោះគឺថាលោកមេឃុំបាទលោកមេឃុំនៅខាងវិហារសួរក៏លោកអញ្ជើញជាអធិបតីនៅក្នុងពិធីនោះដែរហើយតាមរយៈលោកមេឃុំគាត់បានបញ្ជាក់ថាកន្លងមកនេះគឺពិតជាមានការទៀមទាត់តវ៉ាដែលជាខាតតវ៉ារបស់អតិជនថាគាត់បានទិញដីប៉ុន្តែត្រូវបានបាត់បង់ដីមិនដឹងដីនៅណាបាទប៉ុន្តែបើតាមការបញ្ជាក់ជាក់ស្ដែងរបស់លោកមេឃុំក៏ដូចជាលោកមេភូមិនៅទីនោះគឺថារាល់ការតវ៉ាទីរបស់អតិថិជន 7NG ដែលថាទិញដីហើយមិនបានដីនោះគឺវាស្ថិតនៅលើឯកសាររបស់មូលដ្ឋានដែលគ្រប់គ្រងហើយនឹងពិនិត្យត្រឹមត្រូវថាបើមានការទិញមានការចុះបញ្ជីមានសំណើឯកសារផ្សេងៗតម្កល់ទុកនៅសាលាឃុំឬក៏នៅភូមិបាលជាដើមដែលយើងយកទៀងទាត់គ្នាដូច្នេះអ្វីដែលព័ត៌មានលេចឡើងនោះគឺថាលោកមេឃុំបានបញ្ជាក់ថាទេពីព្រោះទឹកដី 7NG Skyland នេះគឺធំធេងណាស់បាទទឹកដីមេឃតែម្ដងដែលសម្បូរទៅដោយដីដែលជើងមេឃថាជើងមេឃសម្បូរទៅដោយដីដែលក្រុមក្រុមរបស់ក្រុមហ៊ុន 7NG Code D ហើយមិនខ្វះដីដែលថាអតិថិជនទៅទិញដីហើយនឹងមិនបានទេបាទទៀតគឺអង្គការស្រីទទួលនៅក្នុងចំនួននិងចំណាប់អារម្មណ៍របស់លោកក៏បានបញ្ជាក់ដែរថាក្រុមហ៊ុនរបស់លោកគឺឈរលើគោលការណ៍សុចរិតយុត្តិធម៌គឺអតិថិជនទាំងអស់ដែលបានជាវដីឡូរបស់ក្រុមហ៊ុន 7NG គឺទទួលបាននៅប្លង់ពិតពិតគ្រប់គ្រប់គ្នាដែលមិនមានព័ត៌មាននោះគឺជាការមិនពិតដែលជាការតវ៉ាធ្វើឲ្យប៉ះពាល់បង្ខូចគេទៅដល់របស់ពួករបស់លោកបាទគឺអង្គការសេដ្ឋកិច្ចក៏ដូចជាលោកជំទាវនឹងប៉ះពាល់ទៅដល់ក្រុមគ្រួសាររបស់លោកទាំងមូលដែលកន្លងនេះក្រុមហ៊ុន 7NG តែងតែបម្រើជូនដល់អតិថិជននៅសេវាលក់បាទដីឡូនេះដោយយុត្តិធម៌និងសច្ចធម៌សុចរិតត្រូវទៀងត្រង់បាទដូច្នេះដីនៅមានច្រើនណាស់ដែលមិនអាចថាក្រុមហ៊ុន 7NG នេះលក់ជូនអតិថិជនហើយបាទគឺគ្មានដីជូនអតិថិជននោះទេបាទហើយក្រុមការងារយើងដែលចុះទៅដល់ជាក់ស្ដែងនៅទីនោះបាទជាក់ស្ដែងនៅទីនោះនេះគឺបានថតនៅគេហៅថាដីដែលគ្របដណ្ដប់ទៅដោយផ្ទៃមេឃល្វឹងល្វើយតែម្ដងបាទគឺដីច្រើនណាស់ក្រុមការគ្រប់គ្រងរបស់ក្រុមហ៊ុនហើយយើងពេលដែលយើងបានឃើញអញ្ចឹងក៏យើងព្រោះទៅលោកកយក៏យើងជាសហការីរបស់ TNM នេះក៏យើងអាសាការគ្រប់គ្រងរបស់ក្រុមហ៊ុន 7NG រឿងអីដែលថាប្រជាពលរដ្ឋយើងឃើញមានការដាក់លក់នៅដីឡូជាច្រើនចា៎ឥឡូវយើងសូមកាសផងក្នុងនាមជាអ្នកព័ត៌មានម្នាក់បាទបងប្អូនណាទិញដីអត់បានដីបាទសូមឲ្យតំណែងតំណងខ្ញុំក៏បានដែរខ្ញុំនឹងតនីជូនយកជូនបងប្អូនមិនគិតសេវាទេបាទបាទ
យខ្ញុំទៅយកព័ត៌មានខ្ញុំជឿជាក់ខ្ញុំទៅនិយាយការខុសត្រូវលើបងប្អូនដែរទិញហើយមានក្រាស់ស្នាមធ្វើលើកលែងតែទិញហើយយកដេកឲ្យហើយតែធ្វើថាអត់បានអត់ដឹងទេណាឡើយទទួលខុសត្រូវមុខច្បាស់អ្វីដែលខ្ញុំជឿជាក់ទៅឃើញថាលើកទី4ហើយលោកអង្គការសវេនបាទក្រុមហ៊ុនសវេនជីចែកលើកទី4នេះគឺ5000លោណោះបាទអញ្ចឹងសល់ប្រហែលនេះបើយកទៅតាមលោកស្រីរិទ្ធូគាត់បានផ្ដាំប្រហែលខែមុនគាត់ថាធ្វើយ៉ាងណាក្រោយយុទ្ធនាការខែ12ត្រូវតែបញ្ចប់អញ្ចឹងបងប្អូនទាំងអស់ដែលថាទិញដីអត់បានដីនោះសូមតំណែងខ្ញុំខ្ញុំទទួលការខុសត្រូវនឹងជូនដោយអត់គេអត់មានសេវាអីទេបាទបាទបាទអរលោកលោកស្រីប្រិមិត្តខ្ញុំដែរគឺលោកអង្ញាស្រីចន្ទធូបានបញ្ជាក់យ៉ាងច្បាស់ថាក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាគឺបានប្រែក្លាយប្រទេសជាតិទាំងមូលទៅជាប្រទេសដែលមានសុខសន្តិភាពនិងការអភិវឌ្ឍពេញទីហើយនៅក្នុងនោះតំបន់វិហារសួរ Skyland នោះគឺថាក៏បានរួមចំណែកនៅក្នុងការអភិវឌ្ឍឲ្យតំបន់នោះក្លាយទៅជាតំបន់ដែលទាក់ទាញជាពិសេសគឺមានរោងចក្រសហគ្រាសនិងក្រុមហ៊ុនវិស័យឯកជនផ្សេងៗបាទគឺបានទៅកសាងនិងដំណើរការប្រតិបត្តិការនៅការបើកនៅសង្វាក់ផលិតកម្មផ្សេងៗដែលអាចធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះបាទប្រជាពលរដ្ឋនៅទីនោះទទួលបានការងាររាប់ម៉ឺនអ្នកឯណោះបាទហើយមួយទៀតគឺអ្វីដែលជាសក្តានុពលល្អរបស់បាទរបស់ទឹកដីវិហារសួរ Skyland នោះគឺតម្លៃតែម្ដងលោកកយុអតិជនភាគច្រើននោះគឺទិញដីឡូរបស់ក្រុមហ៊ុន Sovereignty គឺចំណេញកប់ពពកបាទដែលពីមុននោះតាមការសម្ភាសួរទៅអធិជនដែលបានជាវដីឡូសវណ្ណជីនៅទីនោះគាត់បានបញ្ជាក់ថាអ្នកខ្លះទិញក្នុងតម្លៃតែ1000ដុល្លារជាងទេគឺ1500 1600 1800ខ្លះទៅ2000តាមឡូតូចនិងធំតាមតំបន់ដែលកែងឬក៏តំបន់នៅកដាលឯជាដើមបាទប៉ុន្តែតម្លៃនៅពេលដែលយើងសាកសួរនោះគឺគាត់បានបញ្ជាក់ថាតម្លៃនោះចូលដល់10000ដុល្លារទៅហើយក្នុងមួយឡូសម្រាប់តម្លៃទីផ្សារបច្ចុប្បន្នដូច្នេះនេះគឺជាការចំណេញមួយរបស់អធិជនដែលគាត់បានកើតាជ្រៀតបាទគាត់បានឆ្លៀតទិញដីឡូ 7NG ទុកតាំងពីយូរណាស់បាទអ្នកខ្លះទៅទិញតាំងពី5ឆ្នាំមុនអ្នកខ្លះទិញតាំងពីថា6 7ឆ្នាំមុនដូច្នេះឥឡូវពេលនេះគឺថាក្រុមហ៊ុន 7NG គឺបដញ្ញានឹងផ្ដោតជូននៅបាទបានកម្មសិទ្ធិដីឡូឲ្យអស់តែម្ដងនៅក្នុងបំណាច់ឆ្នាំ2019នៅក្នុងខែធ្នូនេះតែម្ដងបាទបាទអញ្ចឹងគឺរួចរាល់ហើយដែលចំនួននោះគឺមានប្រមាណជា22000ឡូហើយបាទដែលរួចរាល់បាទអញ្ចឹងសល់ប្រមាណទៀតក្រុមហ៊ុន Sovereignty បដញ្ញាថានឹងផ្ដល់ជូនដល់អតិថិជនទាំងអស់ហើយសូមឲ្យអតិថិជនផ្ដល់នូវជំនឿទុកចិត្តជូនទៅដល់ក្រុមហ៊ុន Sovereignty ថាមិនមានការពុតកុហកបោកប្រាស់ទៅដល់អតិថិជនឬក៏យកលុយអតិថិជនដែលបានទិញដីហើយមិនឲ្យដីឬមិនប្រគល់ដីជូនទេ